នៅចាំផ្លែសម្រងបានទេទទួលទានហើយជំនួយសុខភាពបានច្រើនយ៉ាងណាពិសេសជំងឺតាក់ទងនឹងផ្លូវដង្ហើមផ្លែសម្រងគឺជាផ្លែម្យ៉ាងដែលដុះចេញពីដើមឈើព្រៃធំមួយហើយត្រូវបានប្រជាជនខ្មែរនិយមទទួលទានវាជាចំណីលាយគ្រឿងភេសជ្ជៈសម្រាប់ទទួលទានដោយមានការត្រាំទឹកឲ្យរីកជាមុនសិនជាពិសេសគឺលាយជាមួយគ្រាប់ជីតែម្ដងមនុស្សភាគច្រើនដឹងត្រឹមតែវាមានគុណតម្លៃពិសេសធ្វើជាថ្នាំត្រជាក់សម្រួលសុខភាពរាងកាយតែប៉ុណ្ណោះតែក្រៅពីគុណប្រយោជន៍ទាំងនេះការទទួលទានផ្លែសម្រងជាប្រចាំក៏ត្រូវបានគេដឹងថាវាកប់នឹងជំងឺជាច្រើនមុខផងដែរដូច្នេះមកតាមដានប្រយោជន៍ខាងសុខភាពរបស់ផ្លែសម្រង1ជួយឲ្យត្រជាក់រាងកាយនិងព្យាបាលជំងឺផ្លូវដង្ហើមផ្លែសម្រងអាចយកមកធ្វើជាថ្នាំត្រជាក់ជាពិសេសគឺសម្រាប់ការទទួលទាននៅក្នុងរដូវក្តៅនិងពេលស្ត្រីមករដូវជាដើមនៅក្នុងនោះវាថែមទាំងជាឱសថសម្រាប់កប់នឹងជំងឺមួយចំនួនដែលកើតឡើងដោយសារតែរាងកាយឡើងកម្ដៅខុសពីធម្មតាផងដែរនោះដូចជាជំងឺគ្រុនក្តៅជំងឺក្អកដាសាយកំចាប់កំហាកនិងស្លេស្ការឈឺចាប់ឬជំងឺតាក់ទងទៅនឹងប្រហោងឆ្អឹងច្រមុះជំងឺហឺតជំងឺរលាកតងសួតរលាកសាច់បំពង់កឈឺបំពង់កជំងឺឆ្លងមេរោគនៅក្នុងបំពង់កភ្នែកឡើងក្រហមឬឡើងក្តៅដោយសារតែក្តៅខ្លួនស្នាមកន្ទួលឬរមាស់បញ្ហារបត់នៃពោះវៀនរដូវមិនទៀងឈឺក្បាលវិលមុខជួយបង្កើនឱកាសនៃការមានកូនអាការៈគេងមិនលក់នឹងជំងឺតាក់ទងទៅនឹងការកើនកម្ដៅរាងកាយជាច្រើនមុខផ្សេងទៀត2ព្យាបាលជំងឺតាក់ទងទៅនឹងការរលាកនិងការសម្អាតជាតិពុលចេញពីរាងកាយក្រៅពីជួយព្យាបាលនិងសម្រាលការឈឺចាប់នៃអាការៈជំងឺតាក់ទងទៅនឹងការឡើងកម្ដៅរាងកាយការទទួលទានផ្លែសម្រងក៏អាចជួយព្យាបាលជំងឺនិងអាការៈផ្សេងផ្សេងតាក់ទងទៅនឹងការរលាកផ្សេងផ្សេងព្រមទាំងជួយបណ្ដេញជាតិពុលចេញពីរាងកាយផងដែររួមមានដូចជាអាចព្យាបាលនិងសម្រាលបញ្ហាការកាត់មុនផ្សេងផ្សេងទាំងលើផ្ទៃមុខនិងលើរាងកាយព្យាបាលជំងឺសាស្បែកបានច្រើនមុខដូចជាកន្ទួលរមាស់លើស្បែកជំងឺត្រអកឬប្រទាលត្រអាកជំងឺឃ្លងនិងជំងឺលើស្បែកផ្សេងផ្សេងទៀតជួយសម្អាតបណ្ដេញជាតិពុលនិងការពារមេរោគឆ្លងតាមផ្លូវទឹកនោមដូចជានៅតំបន់ផ្លោកនោមនិងតម្រងនោមជាដើមជួយបណ្ដេញជាតិទឹកដែលលើសក្នុងខ្លួនដែលអាចជាហេតុធ្វើឲ្យរាងកាយហើមបណ្ដេញជាតិពុលដែលធ្វើឲ្យមានបញ្ហារបត់នៃចរន្តពោះវៀនជួយព្យាបាលជំងឺទល់លាមកនិងបន្ទោបង់មកចេញឈាមតាមផ្លូវលាមកដោយសារតែក្តៅក្នុងបន្ថយជាតិហ្គាសឬក៏ឧស្ម័នដែលមាននៅក្នុងរាងកាយហើយជួយព្យាបាលអាការៈហើមប៉ោងនិងតឹងពោះព្រមទាំងធ្វើឲ្យបញ្ហាពាក់ព័ន្ធក្រពះដូចជាជំងឺដំបៅក្រពះពោះវៀននិងជំងឺដំបៅក្រពះជាដើមឲ្យបានធូរស្រាលឆាប់ជាសះស្បើយជួយធ្វើឲ្យអាការៈឈឺចាប់នៅត្រង់សន្លាក់ដោយសារសារជាតិទឹកឆាប់ធូរស្រាលជាងមុនបន្ថយអាការៈក្រហាយនិងចុកឆ្អល់នៅត្រង់ដើមទ្រូងវាថែមទាំងមានលក្ខណៈបែបគីមីវិទ្យាសាស្ត្រដែលអាចប្រើប្រាស់សម្រាប់ការព្យាបាលជំងឺមហារីកបានផងដែរ3ជួយដល់ការសម្រកទម្ងន់ក្រៅពីគុណប្រយោជន៍សុខភាពជាច្រើនរបស់ផ្លែសម្រងគេបានដឹងថាវាក៏សម្បូរទៅដោយជាតិកាកសរសៃ fiber ដ៏ច្រើនលើសលប់ព្រមទាំងមានជាតិកាឡូរីទាបដែលល្អបំផុតសម្រាប់អ្នកដែលចង់សម្រកទម្ងន់ជាពិសេសការទទួលទានផ្លែសម្រងជួយធ្វើឲ្យអ្នកឆាប់ឆ្អែតមិនសូវឃ្លានអាហារដូចមុនថែមទាំងឆ្អែតបានយូរផងដែរវិធីទទួលទានផ្លែសម្រងផ្លែសម្រងមុននឹងទទួលទានបានគឺត្រូវត្រាំផ្លែនោះឲ្យរីកនៅក្នុងទឹកប្រមាណជា15នាទីទៅ30នាទីជាមុនសិនបន្ទាប់មកអ្នកអាចបកសំបកវាចេញរួចទទួលទានផ្លែសម្រងនេះលាយជាមួយនឹងគ្រាប់ជីកក៏បានលាយជាមួយនឹងភេសជ្ជៈសុខភាពផ្សេងៗក៏បានដូចជាទឹកដូងទឹកផ្លែឈើទឹកក្រឡុកឬទឹកក្រូចឆ្មាទឹកតែបៃតងនិងភេសជ្ជៈដែលជំនួយសុខភាពជាច្រើនមុខទៀតតាមដែលអ្នកចូលចិត្តដោយគ្មានបញ្ហាដើម្បីបង្កើនរសជាតិអ្នកក៏អាចលាយជាមួយនឹងទឹកស្ករឬទឹកឃ្មុំបន្ថែមលើភេសជ្ជៈក៏បានចំណាំសម្រាប់ការព្យាបាលជំងឺតាក់ទងក្រពះពោះវៀន
นังอาการะตุลิมัวเนกัวใต้ตัวเตียนพลายสำรองเตียงสำบ่อเวียดาวซาตายมันบักบ่อจังไหลคือไปช่วยเตปัญหากระเปียประเวียนสำหรับการพิบาจมือเตะตรงตันหนึ่งบ่มปงก้อชื่อก้อการชโลเมโรเตะตรงหนึ่งพลายดังหามหนึ่งจังตรงจมอเนี่ยไอตัวเตียนเวียดาวบ่อสำบ่อสำรองจังหรือตัวเตียนเตียงสำบ่อเกาะบาน